ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាក្នុងស្រុករបស់យើងចាអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថានៅសល់2ថ្ងៃទៀតចូលរោងការអតីតតារាចម្រៀងម៉ូលីកាបញ្ចេញវីដេអូ Free Wedding កប់សេរីតាមបាយបានជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងវីដេអូ Pre-wedding របស់មូលីកាសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel នេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុចSubscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចា៎មិនបងអង្គយូរនៅតែ2ថ្ងៃទៀតប៉ុណ្ណោះស្រីស្អាតមូលីកាដែលជាអតីតតារាចម្រៀងនៅក្នុងផលិតកម្មរកនឹងចូលរੋចៃតាមប្រពៃណីខ្មែរហើយបើតាមគម្រោងស្រីស្អាតរុកនេះគ្រោងនឹងរៀបចំពិធីរៀបមង្គលការនេះឲ្យមានអធិកអធមផងដែរថ្មីថ្មីនេះនាងក៏បានបង្ហោះនៅវីដេអូ Free Wedding យ៉ាងស្រស់ស្អាតនិងរ៉ូមែនទិកដល់អ្នកគាំទ្របានឃើញទាំងអស់គ្នាផងដែរបើតាមគម្រោងអតីតតារាចម្រៀងម៉ូលីកាដែលពេលនេះបានវិវត្តខ្លួនមកជាអ្នកលក់ផលិតផលរក្សាសម្រស់ដែលមានឈ្មោះល្បីនោះគ្រូនឹងចូលរួមជ័យនៅថ្ងៃទី18ខែមករាឆ្នាំ2020ខាងមុខនេះហើយជាមួយនឹងតារាសម្ដែងរូបសង្ហាឆានុនមានការបន្ថែមថាពិធីមង្គលការរបស់អតីតតារាចម្រៀងម៉ូលីកានឹងរៀបចំឲ្យអធិកអធមតើនាងនឹងរៀបចំគម្រោងចំណាយប្រាក់ប្រមាណជា150,000 ដុល្លារសហរដ្ឋអាមេរិកសម្រាប់ពិធីដ៏ពិសេសមួយនេះពេលនេះដែរកញ្ញាម៉ូលីកាកំពុងត្រៀមខ្លួនធ្វើជាកូនក្រមុំដ៏ស្រស់ស្អាតនៅក្នុងថ្ងៃដ៏មានន័យនេះមុននឹងឈានដល់ថ្ងៃរៀបការអ្នកទាំងពីរបានស្គាល់ចិត្តថ្លើមគ្នាជាច្រើនឆ្នាំមកហើយមូលហេតុដែលពួកគេបានស្គាល់គ្នាក្រោយពីបានសម្ដែងរួមគ្នានៅក្នុងរឿងអប់រំមួយមានការជូនពរចំពោះជីវិតគូស្នេហ៍ថ្មីមួយគូនេះស្រីស្អាតម៉ូលីកាប្រមុននឹងមានថ្ងៃនេះអ្នកទាំងពីរក៏មានរឿងចម្រូងចម្រាសជាមួយគ្នាជាច្រើនផងដែរមានការសរសើរពីភាពហាយហឺហារបស់អតីតតារាចម្រៀងរូបនេះដែលបានខិតខំប្រឹងប្រែងតាំងពីចំណុចសូន្យរហូតលេចធ្លោបែបនេះចង់ដឹងថាវីដេអូរបស់ម៉ូលីកាផ្អែមល្ហែមនិងរ៉ូមែនទិកយ៉ាងណានោះ Channel យើងខ្ញុំបានផ្ដិតយករូបភាពតាក់ទងទៅនឹងរឿងរ៉ាវ Free Wedding ហើយម៉ូលីកាបានបញ្ចូលនូវបទចម្រៀងក្នុងរូបថត Free Wedding នេះមើលទៅ Sweet Cop Series តែម្ដងពិតជារ៉ូមែនទិកណាធ្វើឲ្យមើលហើយចង់លឹះចិត្តស្គាល់ចា៎នេះគឺជារូបភាពស្អាតស្អាតតាក់ទងទៅនឹង Free Wedding របស់កញ្ញាម៉ូលីកាជាមួយនឹងតារាសម្ដែងឆានុនចា៎ចា៎ដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់ម៉ូលីកាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា